យើងថាមិនអីយើងសោចឲ្យគេយើងថាឯងភ្លើឯងជីមិនដឹងអីជីមិនបើកភ្នែកយើងថាបានបណ្ណាកម្មពីមានពិតណាប្រយ័ត្នណាប្រយ័ត្នធ្លាក់ដល់យើងប្រយ័ត្នធ្លាក់មកលើកូនចៅយើងប្រយ័ត្នកូនចៅយើងជីទៅរៀនលេងឆ្កែមួយបល់មកអានោះមូលហែវបាយផងចេញពីរៀនងងងងងងមកក៏ហែវបាយឃើញបាយផងអាឆ្កែរត់ប្រុចទៅចូលមកបុកផាំងរេចកោទៅចូលឡានគេប្រោកអាកុងតឺន័រអីហ្នឹងឡានបែននេះឃើញច្រកបងប្អូនដូចខ្វះកំណត់រឿងគោដូចខ្វះកំណត់បងប្អូនអញញ៉ៃរត់រផ្លូវរអីគ្រោះថ្នាក់គេគ្រោះថ្នាក់លេងរត់អីអញអញញ៉ៃគឺដូចគ្មានរបបទេអត់មានរបបទេបងប្អូនយើងប្រយ័ត្នផងប្រយ័ត្នទៅនឹងគ្រោះថ្នាក់គ្នាជិះម៉ូតូជិះអីអាជិះជឺតបងអង្គគឺវាទៅវាមិនទៅដល់ពេលយើងទៅវាមករយយើងពិបាកណាអាគោអាសត្វវាឈើលើផ្លូវយើងឲ្យទៅយើងចាំវាមកទៅវាឈើលើពងើយដល់ពេលយើងទៅវាបោកក្ដុងមកឡានទៅក៏ប៉ះពីខូចឡានគេម៉ូតូគ្រោះថ្នាក់ដួលគេចងាប់ចងល់បងប្អូនប្រយ័ត្នទៅហ្នឹងមិនលេងសើចទេបងប្អូនយើងមួយចំនួនឃើញខ្ញុំគេឃើញទីខ្វះកំណត់ទីខ្វះកំណត់រឿងគោយើងមើលទៅមើលថានេះយើងកុំទៅបលែងចោលយើងដើរមើលដើរខ្វៀលទៅកុំឲ្យវាឡើងខ្នល់ទៅមិនណាមិនឲ្យបលែងទេបលែងយើងខ្វៀលទៅកុំឲ្យវានេះកុំឲ្យវាឡើងខ្នល់ឡើងខ្នល់គ្រោះថ្នាក់ណាខ្ញុំពីរម្ដងឲ្យគោតែមិនពីរម្ដងរាប់ភ្លេចរាប់ភ្លេចគាត់វាមិនគ្រោះថ្នាក់ប៉ុន្តែអាខ្ញុំឃើញគេគ្រោះថ្នាក់អាគ្រោះថ្នាក់ភ្នែកស្រស់ស្រង់គឺឃើញមកឡានបុកដួលបាសជើងភីងផ្ងាពោះស្ពីងស្ពីង4 5នៅទម្រាបគ្នាក៏មានអាឡានហ្នឹងបែកនេះបែកនោះកទីបែកអាមុខកពិតអស់ក៏មានអាកុងតឺន័របុកអាឡានទូចឡានធំបុកម៉ូតូបុកហើយម៉ូតូគ្នាគ្រោះថ្នាក់ហ្នឹងហើយបើឡានគេមិនសូវអីទេហើយកុំបន្ទោសថាគេបើកលឿនជួនកាលគេបើកយឺតឲ្យវាទៅវាមិនទៅដល់ពេលគេទៅទៅវាមកវាបាក់ចឹងអាសត្វណាហើយទៅយ៉ាងហ្នឹងបើកលឿនអីយ៉ាងអានចុះអានោះលើផ្លូវមិនឲ្យគ្នាបើកលឿនឲ្យគ្នាបើកមិនឲ្យគ្នាបើកក្រងទីទឹកទៅត្រឹករហូតដូចដើរទៅក៏ដូចជិះកង់ក៏ដូចមិនអាហ្នឹងវាត្រូវតែលឿនគាត់ថាអាខ្លះវាលឿនពេកអាហ្នឹងគ្រោះថ្នាក់បុកគ្នាបុកអីអាហ្នឹងរឿងផ្សេងយើងអាចជេរបានឬក៏វាបើកទៅបុកក្មេងបុកឬចាស់បុកអ្នកដើរអ្នកអីចឹងអាហ្នឹងយើងអាចជេរបានគេថាគេបើកទៅស្រាគោយើងរត់មកគ្រោះថ្នាក់គេបងប្អូនបានទេមានទោសធ្ងន់ណាបងប្អូនប្រយ័ត្នណាបងប្អូនមួយចំនួនតាមស្រុកតាមភូមិគាត់អត់ដឹងរឿងច្បាប់នឹងទម្លាប់គេអាចដាក់ទោសបានណាបងប្អូនបើថាបន្តិចបន្តួចអត់អីទេបុកក៏ត្រូវរបួសតិចតួចគេខ្ជិលសើរើគេខ្ជិលតាមរើគោប៉ុន្តែបើសិនជានេះបើសិនជាគ្រោះថ្នាក់គេបងប្អូនគ្រោះថ្នាក់បុកទៅស្លាប់គេគ្រោះថ្នាក់ស្លាប់ប៉ះពាល់ដល់អាយុជីវិតគេធ្ងន់ធ្ងរប៉ូលីសអាជ្ញាធរគេសើរើហើយបើមិនចឹងបងប្អូនគេប្តឹងបើថាប៉ូលីសអាជ្ញាធរគេមិនរើគេមិនរើក៏បងប្អូនគេប្តឹងដែរប៉ុន្តែតាមធម្មតាតែមានគ្រោះថ្នាក់អឺអាជ្ញាធរគេរើហើយគេរើហើយបងប្អូនគេក៏គេប្តឹងដែរគេប្តឹងគ្រោះថ្នាក់បងប្អូនអ្នកមានគោមានអីជាប់ទោសធ្ងន់អត់បានទេមិនលេងសើចទេបងប្អូនបងលក់ស្រែលក់ស្រុកលក់នេះបងឲ្យគេហើយហើយសម្រាប់អ្នកបងប្អូនអត់មានបើបងប្អូនមានលុយគាត់មិនអីទេគាត់មកលក់អីបងទេគាត់មានលុយបងតែបងប្អូនមានតកោចាំតកោពីក្បាល4 5ក្បាលអីពិបាកលក់គោលក់អីលក់រត់ត្រូវលុយទៅបងឲ្យគេបងឲ្យគេហើយតែបើតាមច្បាប់ក៏ត្រូវជាប់គុកទៀតមានទោសទៀតជាប់គុកហើយបងឲ្យគេទៀតនិយាយពីច្បាប់តែបើថាយើងមានលុយច្រើនបងសុំបធូបថយទៅម្ចាស់ខាងម្ចាស់គេខាងបងប្អូនគេគ្រួសារគេព្រមអាហ្នឹងអត់អីទេឬខ្លួនយើងបងតលុយទៅបធូសម្រាលទោសជាប់គុកបើតែថាតាមផ្លូវច្បាប់ឲ្យតឹងរឹងគឺបងលុយហើយជាប់គុកទៀតអារឿងអស់ហ្នឹងអារឿងធ្វើប្រហែសធ្វើប្រហែសយ៉ាងហើយក៏មួយឆ្នាំពីរឆ្នាំដែរតាមច្បាប់ហើយលុយត្រូវតែបងឲ្យគេហើយដាច់ខាតត្រូវបងឲ្យរឿងលុយអាហ្នឹងបងប្អូនត្រូវប្រយ័ត្នទៅហ្នឹងមិនលេងសើចទេកុំខ្វះគំនិតហើយយើងអត់ខ្ញុំអត់ឃើញមានបងប្អូនណាហ៊ាននិយាយទេអត់មានអ្នកណាហ៊ាននិយាយឲ្យគ្រោះថ្នាក់វិញញឹកពេកខ្ញុំឃើញខ្ញុំទៅតាមផ្លូវទៅឃើញញឹកញយពេកព្រោះទៅភ្នែកលក្ខណៈវិញញឹកពេកដល់ពេលអញ្ចឹងអត់មានអ្នកណាហ៊ាននិយាយផងយើងមិនថាយើងមិននិយាយបងប្អូនគាត់នៅតែធ្វើអញ្ចឹងហើយបងប្អូនអត់ដឹងខ្ញុំស្រួលអត់ដឹងទេអត់ដឹងច្បាប់ហ្នឹងគេសัตว์ចិញ្ចឹមគេប្រឡែងទៅអញ្ចឹងគេប្រឡែងមកតែយើងត្រូវគៀងបងប្អូនយើងដើរគៀងវាកុំឲ្យវាឡើងខ្នល់ព្រោះតាមធម្មតាផ្លូវបើផ្លូវនេះគេពិបាកប្តឹងយើងណាបើផ្លូវក្នុងភូមិផ្លូវអាតេះផ្លូវអី ក្នុងភូមិតូចតូចលក្ខណៈផ្លូវតូចតូចហ្នឹងអាហ្នឹងគេពិបាកប្តឹងយើងតែតែផ្លូវជាតិហើយគេមានសិទ្ធិប្តឹងយើងបងប្អូនយើងនោះឲ្យតែផ្លូវចាក់កស៊ូផ្លូវចាក់កស៊ូផ្លូវអីហើយគេមានសិទ្ធិប្តឹងយើងហើយផ្លូវចូលតែចាក់កស៊ូចាក់បៃតងហើយគេអាចប្តឹងយើងបានបងប្អូនមិនលេងសើចទេបើថាផ្លូវទូចទូចផ្លូវយើងតាមស្រុកស្រែជនបទផ្លូវបរទេសគោផ្លូវទលេថងអីហ្នឹងអាហ្នឹងអត់អីទេយើងជាប្រឡែងជាអីទៅពីវាទៅពីការបានតែនេះអត់បានទេតែឡើងផ្លូវកស៊ូចាក់បៃតងឲ្យហើយគេប្តឹងគេមានសិទ្ធិប្តឹងយើងបងប្អូនហ្នឹងគេគ្រោះថ្នាក់តែគេអត់គ្រោះថ្នាក់គេមិនប្តឹងអត់អីទេតែយើងចេះលៀសខ្លួនផងកុំចិត្តប្រឡែងចោលតាមតែចិត្តហើយគឺអត់ឃើញមានបងប្អូនណានិយាយឲ្យអញ្ញាធើក៏មិនចុះណែនាំដែរប៉ុន្តែយើងឃើញគ្រោះថ្នាក់ច្រើនណាស់តាមផ្លូវខ្ញុំទៅឃើញស្រស់ស្រង់ភ្នែកមកអាគេបុកផ្ងាជើងស្វិញ4 5នៅស្វិញលើខ្នល់អាឡានគេកពីតកប៉ោតអស់ក៏មានអាម៉ូតូបុកទៅតងគ្រោះថ្នាក់ដួលទៅងឹបចងល់បាច់មាត់ក៏មានច្រើនណាស់គេថាបើឲ្យវាទៅវាមិនទៅដល់ពេលយើងទៅវារត់មកអានោះធ្វើម៉េចហើយពេលណាចាំឲ្យវាឈរចាំវាម៉េចឬក៏ចុះផ្ដើមម៉ូតូឲ្យផុតវាម៉េចអានោះយើងពិបាកបន្ទោសអ្នកជិះម៉ូតូណាយើងថាគេបើកលឿនក៏បានប៉ុន្តែពេលខ្លះយើងថាគេបើកលឿនមកវាចំខ្លួនយើងដែរពេលខ្លះយើងបើកទៅវាចឹងដែរយើងបើកមិនលឿនទេបើយើងឃើញថាវាមិនមកយើងទៅតិចតិចស្រាប់វាមកដល់បុកដួលចងាប់ចងល់ទៅគេចាំដល់វាអត់មកទេអាហ្នឹងរួចខ្លួនវាមករួចខ្លួនតែវាយ៉ាត់តែវាមកគ្រោះថ្នាក់ហើយប្រុងយើងទៅដល់យើងទៅមកយើងផ្ដើមម៉ូតូឲ្យផុតវាតែគេឡើងគេមិនសូវអីទេគេបុកងាប់គោគេបុកបាក់កបាក់ដៃបាក់ជើងអីទៅគេអត់សូវអីទេគេមិនសូវគ្រោះថ្នាក់ទេគេឡានធំគេមិនងាយទេគេបុកហើយប៉ុន្តែបើថាគេកិច្ចអីអាចគ្រោះថ្នាក់ដល់គេទៀតគេបើគេកិច្ចគោយើងអាចគ្រោះថ្នាក់ដល់គេហ្នឹងបើថាបាក់គោបងប្អូនត្រូវប្រយ័ត្នណាកុំប្រឡែងផ្ដេសផ្ដាស់យើងដើរគៀងខ្វៀលទៅកុំឲ្យវាឡើងខ្នល់បងប្អូនប្រយ័ត្នហ្នឹងកុំនេះកុំអានោះវាឈើមុខច្បាប់ហ្នឹងខ្ញុំនិយាយរឿងពាក់ព័ន្ធផ្លូវច្បាប់គឺអត់បានមានទោសបងប្អូនអាសត្វចិញ្ចឹមរបស់យើងទោះបីតែឆ្កែឆ្មាហ្នឹងរត់ជុំម៉ូតូគេក៏យើងសងគេដែរមិនដូចចាស់ចំនួនមុនគាត់និយាយហ្នឹងអាណាទៅចាប់ឆ្កែចងមិនអាណាទៅចាប់ឆ្មាចងចាប់ឆ្មាដាក់ទ្រុងមិនឯងបើកភ្លើអត់មើលឆ្មាតែមន់ក៏ដោយឆ្មាក៏ដោយទាជ្រូកគោក៏ដោយគេបើកលើផ្លូវសាធារណៈហើយយើងរត់ទៅចូលឡានម៉ូតូគេគ្រោះថ្នាក់គេគ្រោះថ្នាក់មកវាអត់ប្តឹងទេតែបើគ្រោះថ្នាក់ធ្ងន់បងប្អូនគេប្តឹងឬក៏អាជ្ញាធរក៏មានសិទ្ធិសួរនាំរើកោអ្នកណារបស់អ្នកណាម្ចាស់នៅណាគេសួរគេចាប់បងលុយបានបងប្អូនគេអាចសួរគេអាចស៊ើបដឹងគេអាចសិក្សាស្រាវជ្រាវដឹងកុំថាអត់គេអត់ដឹងអានោះតាក់ទងនឹងរឿងសត្វចិញ្ចឹមបងប្អូនយល់ឲ្យតែសត្វចិញ្ចឹមកុំឲ្យតែសត្វដែលយើងអត់ចិញ្ចឹមដូចជាសត្វខ្លាសត្វអីពោះវែកអានាមអញ្ចឹងទៅវែកក្បីអីអាហ្នឹងយើងអត់ចិញ្ចឹមយើងអត់និយាយទេប៉ុន្តែបើយើងយកមកចិញ្ចឹមអាហ្នឹងយើងអ្នកទូខុសត្រូវហើយឲ្យតែយើងយកមកចិញ្ចឹមជាសត្វអីក៏ដោយ Dinosaur ក៏ដោយសត្វស្អីក៏ដោយសត្វចម្លែកពីណាពីណីយកមកឲ្យតែបងប្អូនយកមកចិញ្ចឹមគឺបងប្អូនអ្នកទូខុសត្រូវមិនលេងសើចទេសត្វអីក៏ដោយមន់រត់ចូលម៉ូតូគេចូលទៅដួលរុំកង់ដួលបោកក្បាលបែកក្បាលងាប់គេបងប្អូនគេមកឬអាជ្ញាធរមកសិក្សាស្រាវជ្រាវថាមន់ផ្ទះអ្នកណាអ្នកបោលចូលទៅគេស្រាវជ្រាវដឹងថាមន់ផ្ទះនេះចេញពីនេះរត់ទៅជុលគ្នារត់ទៅភ័យអាកើកដៅមីមេអាមួយទៀតអាមួយទៀតរត់មកអាមួយឈ្នះមកដល់ចឹកអាកើកនោះដេញអាកើកហ្នឹងរត់ភ័យទៅចូលម៉ូតូយើងរុំមូចូលនឹងអាក្នុងនេះគ្រោះថ្នាក់គេមិនចាប់ប្តឹងមិនប្តឹងមន់ទេមិនដូចចាស់យើងនិយាយនន់មុនថ្ងៃទៅប្តឹងមន់ទៅថ្ងៃចាប់មន់ទៅថ្ងៃយកមន់ធ្វើស៊ីទៅថ្ងៃយកឆ្កែធ្វើស៊ីទៅគេអត់និយាយចឹងទេបងប្អូនកុំនេះកុំយល់ច្រឡំណាច្បាប់កាលពី30 40ឆ្នាំមុនផ្សេងច្បាប់ឥឡូវផ្សេងបងប្អូនដូចតែច្បាប់អ្នកផឹកស៊ីហើយចាក់បាសសម្លងអញ្ចឹងអត់ដូចមុនទេបងប្អូនណាតែគេប្តឹងគ្រោះថ្នាក់កុំចាក់បាសសម្លងលេឡូហើយធ្វើតាំងអញចាក់ផ្ទះអញឲ្យស្រីផ្ទះអញហ្នឹងអាហ្នឹងអត់ទេបើរឿងកម្មវិធីវាផ្សេងរឿងកម្មវិធីយើងផឹកស៊ីច្រៀងរាំយូរម្ដងមានកម្មវិធីយូរម្ដងអត់អីទេតែបើកម្មវិធីសឹងរាល់ថ្ងៃពេកក៏គេជេរបចោគេជេរម្នាយដែរគេមិនប្តឹងក៏គេបចោម្នាយដែរគេជេរបតិចដាក់ផ្ដាសាដែរអាហ្នឹងអ្នកចាក់បាសសម្លងអញ្ចឹងអាហ្នឹងបងប្អូនត្រូវដឹងពីច្បាប់ណា កុំធ្វើអីឲ្យប៉ះពាល់គេហើយរឿងសត្វរឿងអីហ្នឹងបងប្អូនត្រូវប្រយ័ត្នណាមិនលេងសើចបងប្អូនត្រូវប្រយ័ត្នទាំងអស់គ្នាការពារសុវត្ថិភាពយើងថាមិនអីយើងសើចឲ្យគេយើងថាឯងភ្លើឯងជីមិនដឹងអីជីមិនបើកភ្នែកយើងថាបានបណ្ណាកម្មពីមានពិតណាប្រយ័ត្នណាប្រយ័ត្នធ្លាក់ដល់យើងប្រយ័ត្នធ្លាក់មកលើកូនចៅយើងប្រយ័ត្នកូនចៅយើងជីទៅរៀនលេងឆ្កែមួយបល់មកអានោះមូលហែវបាយផងចេញពីរៀនងងងងងងមកក៏ហែវបាយឃ្លានបាយផងអាឆ្កែរត់ប្រុចទៅចូលមកបុកផាំងរេចកោទៅចូលឡានគេប្រោកអាកុងតឺន័រអីហ្នឹងអាឡានបែននេះកិនច្រច់អាហ្នឹងកម្ពុជាមានពិតណាបងប្អូនប្រយ័ត្នប្រយ័ត្នប្រយ័ត្នយ៉ាញ់ក្នុងទៅហ្នឹងប្រយ័ត្នទៅហ្នឹងកុំថាគេចេះជិះមិនបើកភ្នែកមិនអីប្រយ័ត្នប្រយ័ត្នគ្រោះថ្នាក់បើនៅខាងស្រុកពុះខ្ញុំមានមែនក៏មុនចាស់ចាស់គាត់ឯងទៅយកឆ្កែធ្វើស៊ីទៅហើយដួលគេបកាច់បកិនបែកមុខបែកមាត់ហ្នឹងដួលហាក់សន្លប់តែឯងជិះអត់បើកភ្នែកមើលឆ្កែជិះស្អីស្អីគាត់ចេះថាទៅឯងទៅប្តឹងឆ្កែទៅអញមិនដឹងទេឆ្កែនៅបល់ទៅអាណាទៅចាប់ឆ្កែចងអាណាចាប់ឆ្មាចងអាណាទៅចាប់មន់ចងមកគាត់និយាយអញ្ចឹងច្បាប់ឥឡូវគេអត់និយាយអញ្ចឹងបងប្អូនគេនិយាយតែសត្វចិញ្ចឹមគឺយើងជាម្ចាស់សត្វហ្នឹងគឺត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ឲ្យតែយើងចិញ្ចឹមទោះជាយើងចិញ្ចឹមស្អីក៏ដោយចង់យកពោះវែកក្បីពោះវែកអានាមមកចិញ្ចឹមក៏ដោយចង់យកខ្លាចង់យកសត្វប្រើសសត្វក្តាន់អីពីណាមកចិញ្ចឹមក៏ដោយឲ្យតែយើងចិញ្ចឹមគឺយើងនៅទទួលខុសត្រូវបងប្អូនត្រូវប្រយ័ត្នបើថាវីដេអូនេះតែប៉ុណ្្នឹងបងប្អូនឃើញបងប្អូនយើងអត់ប្រយ័ត្នទេវាខ្វះវិយាតមកមួយខ្វះវិយាតណា។